សួស្តីប្រិមិត្តរបស់ក្រុមហ៊ុន Nano Sound ទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំមានអ្វីថ្មីមួយដើម្បីបង្ហាញអ្នកទាំងអស់គ្នាដែលវាមិនមែនជាធុងបាសតែវាជាដុំផ្ទុកភ្លើងដែលអ្នកខ្លះហៅថា Power Bank តែវាមិនមែនជា Power Bank ធម្មតាដែលសាកបានត្រឹមតែទូរស័ព្ទនោះទេគឺវាប្រើប្រាស់បានសឹងតែគ្រប់ឧបករណ៍តែម្ដងដែលវាមានឈ្មោះថា Powerbox 8និង Powerbox 12Powerbox 8និង Powerbox 12ជាប្រភេទដុំផ្ទុកភ្លើងដែលមានមុខងារល្អល្អជាច្រើនខ្ញុំនឹងប្រាប់លោកអ្នកនៅពេលបន្តិចទៀតនេះសម្រាប់កម្លាំងដែលផ្ទុកនៅខាងក្នុងរបស់ Powerbox 8មានកម្លាំង500 W ម៉ោងរីឯ Powerbox 12មានកម្លាំង 1000 W ម៉ោងរូបរាងនិងមុខងារគឺដូចគ្នាតែម្ដងខុសគ្នាតែទំហំនិងកម្លាំងផ្ទុកតែប៉ុណ្ណោះអញ្ចឹងខ្ញុំសូមលើកយកតែ Powerbox 12យកមកនិយាយនោះទេ Powerbox 12មានបណ្ដោយ20សង់ទីម៉ែត្រទទឹង14សង់ទីម៉ែត្រនិងប្រវែង29សង់ទីម៉ែត្ររីឯទម្ងន់វិញគឺធ្ងន់គួរសមសម្រាប់ Function នៅខាងមុខសរុបមាន3 Zone ដែល Zone ទី1គឺជា Zone DC 12 V ដែលជាប្រភេទភ្លើងអាគុយដែលមាន2 slot ដែលប្រើប្រាស់ជាមួយនឹងអំពូលភ្លើងតូចៗឬជាមួយឧបករណ៍ណាដែល support នឹងភ្លើង12 volt zone ទី2គឺជាប្រភេទ USB គឺប្រើសម្រាប់សាកថ្មទូរស័ព្ទតែម្ដងអ្វីដែលពិសេសសម្រាប់ zone នេះគឺវាមាន USB-C 3.0 ដែលបញ្ចេញកម្លាំងសាកបានរហូតដល់60 W ឯណោះនិងរន្ធ USB របស់ Qualcommដែលបញ្ចេញកម្លាំងបាន18 W និង USB 5 V 2 time ទៀតផង Zone ទី3គឺជាចំណុចពិសេសសម្រាប់ Powerbox 12នេះតែម្ដងគឺជារន្ធ AC គឺជាភ្លើងដែលយើងប្រើប្រាស់ប្រចាំថ្ងៃយើងអាចប្រើប្រាស់បានសឹងតែគ្រប់ឧបករណ៍តែម្ដងដូចជាទូរទស្សន៍កង្ហារឆ្នាំងបាយអគ្គិសនីទូទឹកកកប្រើជាមួយនឹងធុងបាស JBL យើងតែម្ដងនិងឧបករណ៍មួយចំនួនទៀតអ្វីដែលពិសេសទៅទៀតនោះគឺមាន LED ដែលបញ្ជាក់ពី information ផ្សេងដែលមានទាំងអស់ដូចជាភាគរយថ្មរបស់ Powerbox ការសាកថ្មចេញប៉ុន្មាន W រយៈពេលដែលប្រើប្រាស់គិតជាម៉ោងនិងប្រភេទ Zone ដែលយើងប្រើប្រាស់ជាពិសេសវាមានភ្លើងបំភ្លឺបែបពណ៌ពងមាន់និងមានរន្ធសាកថ្មចូលផងដែរត្រឡប់មកវិញសម្រាប់ Powerbox 8ក៏ដូចជា Powerbox 12គឺស័ក្តិសមសម្រាប់លោកអ្នកដែលត្រូវការប្រើប្រាស់ភ្លើងសាគូសម្រាប់យកទៅប្រើប្រាស់នៅទីតាំងដាច់ស្រយាលដែលគ្មានភ្លើងប្រើប្រាស់ជាពិសេសយកទៅប្រើប្រាស់ជាមួយនឹងធុងបាស JBL គ្រប់សារីតែម្ដងសម្រាប់លោកអ្នកដែលចង់ធ្វើការសាកសួរតេស្តឬក៏ទិញបងប្អូនអាចអញ្ជើញមកគ្រប់សាខារបស់ក្រុមហ៊ុន Nano Sound ទូទាំងប្រទេសសម្រាប់ក្រុមហ៊ុន Nano Sound យើងខ្ញុំក៏មានការធានាយ៉ាងត្រឹមត្រូវចេញពីក្រុមហ៊ុនពិតលោកអ្នកក៏អាចបញ្ជាទិញបានតាម App NTH Mall ដែលមាននៅក្នុង App Store ឬ Play Store ឬក៏ចូលទៅកាន់ website nthmall.com បានផងដែរសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះខ្ញុំនឹងនិយាយទៅកាន់អ្នកនៅវីដេអូក្រោយៗទៀត